តោះយើងនិយាយវីដេអូនេះបន្តិចនៅបណ្ដោយដើមបងប្អូនដោយសារអត្រេមកគាត់អាយុ6 7 10ឆ្នាំហើយអញ្ចឹងវាខ្ពស់ដែរវាចូលអឺ6 7ម៉ែត្រនេះទៅយកដាក់ពីដីទៅទៅយកលេខ6គោលម្ដងគឺយើងដាក់ដើម្បីបើកនៅពេលដែលខែក្តៅហើយជាពិសេសនៅកំឡុងពេលជួបជាមួយបញ្ហាស្ងួតយូរហើយរាំងយូរហើយប្រយោជន៍ឲ្យវាពេលទឹកសាចនៅលើស្លឹកធ្វើឲ្យសំណើមស្លឹកបានល្អផ្កាបានស្រស់ថ្លាហើយជាពិសេសអ្វីដែលជួយគ្រប់គ្រងបាននិងកាត់បន្ថយបានខ្លះមិនកាត់បន្ថយអត់ទាំងស្រុងទេណាកាត់បន្ថយខ្លះគឺពីងពាងក្រហមពេលដែលបងប្អូនមានសន្តានអញ្ចឹងពីងពាងក្រហមមួយចំនួនបើកនៅពេលថ្ងៃដូចអ្វីដែលខ្ញុំពេលវេលាខ្ញុំមកនេះចន្លោះម៉ោង2ម៉ោង2ម៉ោង3នេះខែក្តៅស្ងួតហួតហែងអញ្ចេះជួបជាមួយពីងពាងក្រហមច្រើនពេលដែលពីងពាងក្រហមច្រើនយើងបើកទឹកហ្នឹងដើម្បីសាចដូចជាលៀងពពួកសត្វល្អិតពីងពាងក្រហមមួយចំនួនហើយជាពេលហ្នឹងគឺអត់សូវជួបជាមួយបញ្ហាពីងពាងទេដូចជាការគាត់អញ្ចឹងស្លឹករបស់គាត់អត់សូវមានជួបបញ្ហាពីងពាងទេបងប្អូនអត់សូវមានជួបទេគឺស្លឹករបស់គាត់ស្អាតស្អាតហើយស្លឹករបស់គាត់គឺស្រស់ថ្លាដែរបងប្អូនគិតមើលថានៅពេលសប្ងៃផ្កាគាត់បីថប់ញងកដាទៅរកចាស់ជួបជាមួយត្រួយលាអញ្ចឹងវាសុខសុវត្ថិភាពអញ្ចឹងមានន័យថាយើងធ្វើត្រួយទី1ក្នុងផ្កាបានបរិបូរគ្រប់គ្រាន់ហើយលយមែនទែនហើយទៅទៀតយើងទៅមកទៅមើលកន្លែងគាត់បាច់បើកទឹកសាច់ស្អាតបងប្អូនដើមចន្លោះអាយុសិតតែ10ឆ្នាំជាងលើស10ឆ្នាំជាងលើសសិតតែលយលយមែនទែនបងប្អូនអើយមើលដល់ចុងហ៎អញ្ចឹងបងប្អូនដែលដាំដុះទុរេនគួរតែសិក្សាហើយជាពិសេសអាចទទួលអបិសោតពីគេថាព្រឹទ្ធាចារ្យទុរេនបន្ថែមពួកគាត់នៅជាមួយទុរេនហៀងយូរដែរនេះក៏ទទួលសាច់ធម្មតាហើយក៏ដាក់តាមដើមមួយមួយទាំងអស់គ្រប់ដើមគ្រប់ដើមគឺលយមែនទែនបងប្អូនលយលយមែនទែនហើយបាញ់ទឹកសាចលន់ឆ្វាឆ្វាចហ្មងអញ្ចឹងដាក់ទឹកនេះទី1បន្ថយសម្ពាធកម្ដៅបន្ថយកម្ដៅនៅក្នុងចំការហើយសំណើមបានគ្រប់គ្រាន់សម្អាតពីងក្រហមបានដែរបងប្អូនយកលយមែនទែនហ្មងហើយជាការអាយុច្រើនអត់ដែលមានឈឺទេនេះបងប្អូនមើលលន់ហ្មងហើយសាច់លយដូចគេហៅថាភ្លៀងសពនិមិត្តនោះនេះអូននេះហើយពេលវេលាស្មានហ្នឹងជួបជាមួយបញ្ហាពីងពាងក្រហមច្រើនដល់ដោយឡែកចការក៏អត់មានទេលយមែនទែន។